បាទឥឡូវយើងឈានដល់គូឯកបាទគូឯកទៀតណាគូឯកចុងក្រោយនេះប៉ះគ្នាដឹងតែល្អមើលហើយ បាទ បាទ គូគូឯងនេះគឺលោកមេឃុំស្រេងហើយនឹង អុយបាទខ្សែទឹកខាងក្នុងសៀសែនជ័យបារមីដែលជះបាទគឺមកពីព្រែកលីវកងមាសឥឡូវយើងរងចាំមើលតើការប៉ះគ្នារវាងទូកទាំងពីរនេះល្អមើលយ៉ាងណាបាទបន្ទាប់ពីនឹងមកមានគូមួយគូទៀតកាន់តែល្អមើលជាងនឹងទៀតបាទហើយទូកដែលអ៊ំឲ្យបងបងឡើងទៅលើវិញចោះបាទឡើងទៅលើដើម្បីបន្តនៅក្នុងជើងទី2ជាបន្តទៀតបាទឥឡូវចេញមកនៅក្រុមការងារយើង បាទកំពុងតែផ្ដិតយករូបភាពបាទដើម្បីឲ្យច្បាស់លាស់តែម្ដងនៃការអ៊ំប៉ុណ្ណាំងបាទបាទសម្រាប់បាទ ខ្សែ ការអ៊ំជើ ទឹកក្នុង ងទី1 ស្ នេះ រីសសុកសែនជ័យដែលជាជើងឯកនៅខាងសីជ្រោយអ៊ំកាលប្រហែលថ្ងៃមុននោះចំណែកឯសៀសែនជ័យបារមីដេជះនេះក៏បានលេងហើយបានហាត់វឹកវើច្បាស់លាស់ណាស់ឯកសន្តានខ្ញុំចាំច្បាស់ណាស់បាទសៀសែនជ័យបារមីដេជះឯកសន្តានពណ៌បៃតងបាទតំណាងឲ្យបរិស្ថាន ចំណែកឯស្រីសសុកសែនជ័យឯកសន្តានពណ៌ផ្ទៃមេឃចាំមើលមើលយ៉ាងម៉េចដែរអុកញ៉ានិងលោកមេឃុំស្រេង បាទសូមអង្គុយចុះបាទអាឥឡូវមកហើយគូឯករបស់យើងស្រីសខ្សែទឹកក្នុងបាទចំណែកឯបាទសៀសែនជ័យបាទឯកសន្តានដូចគ្នាអត់មានខុសទេ អូដូចគ្នា ហើយតងដូចគ្នាឥឡូវយើងមើលទាំងអស់គ្នាមកសូមសំលេងឡើងឡើងអូយឥឡូវយើងឃើញមើលពីភ្នែកផ្ទាល់ពីគ្នាទៅដូចដូចខាងក្រៅខាងក្នុងនោះប្រហាក់ប្រហែលគ្នាទេ ខ្ញុំអត់ហ៊ានមើល បាទ ខ្ញុំអត់ហ៊ានមើល បាទ ខ្ញុំ បាទ ខ្ញុំអត់ហ៊ានមើលដោយសារគេបាំង បាទសូមអង្គុយចុះបាទបាទ អូ ឥឡូវយើងបន្តទស្សនាបាទប្រហាក់ប្រហែលគ្នាល្អណាស់ស្រីសឯកស្ថានបៃតងបាទចំណែកឯសៀសែនជ័យបាទសូមទូកកុំឡើងមកទូកបាទសូមទូកបាទបាទបាទឥឡូវឡើងមកហើយអូយសៀសែនជ័យដល់មុខតិចតួចបាទមិនអើយនេះអីយ៉ាក្រៅល្អក្រៅល្អមិនអើយស្រីសមិនអើយស្រីស ស្រីសស្រីស ស្រីសស្រីសទៅអត់ទេសៀសែនជ័យបាទឈ្នះនៅក្នុងជើងទី1 ចូលរួមអបអរសាទរជាមួយអុកញ៉ាអុកញ៉ាអឹងសងបាទ បាទ តែស្រីសសឹកសែនជ័យលោកស្រីក៏កម្អល់តន់អស់សង្ឃឹមបាទបញ្ចូលវេទមន្តថែមទៀតបញ្ចូលវេទមន្តទៀតបាទលោកស្រីបញ្ចូលវេទមន្តទៅឲ្យស្រីស ទស្សនារូបភាពយឺតយឺតវិញម្ដងណែបាទប្រហែលជា5ខ្ទង់បាទ5 6ខ្ទង់ចាញ់សុំម្ដងទៀតបាទសុំម្ដងទៀតឲ្យច្បាស់មើលបាទបាទឥឡូវសុំម្ដងទៀតបាទដើម្បីឲ្យក្រុមការងារយើងមើលឲ្យច្បាស់បាទភាពចាញ់ឈ្នះបាទណែមកហើយណែមើលណែប្រហែលខ្ទង់បាទ5 6 7ខ្ទង់បាទបាទល្អមែនតែនប៉ុន្តែបាទឥឡូវយើងបន្តទស្សនាមកគូទៀតគូឯក